ចាជំរាបសួរនាងខ្ញុំឈ្មោះទេសារឿរៀនជំនាញវិទ្យាសាស្ត្រដំណាំឆ្នាំទី3នៃវិទ្យាស្ថានបច្ចេកវិទ្យាកំពង់ស្ពឺថ្ងៃនេះខ្ញុំនឹងមកបង្ហាញពុកម៉ែបងប្អូនអំពីការបំបែកកូនស្ទ្រូប៊ឺរីចាប់តាំងពីការបំបែករហូតដល់ការប្រមូលផលពុកម៉ែបងប្អូនមកមើលពីបច្ចេកទេសនៃការលាយល្បាយដីសម្រាប់បំបែកកូនស្ទ្រូប៊ឺរីទាំងអស់គ្នាព្រោះការលាយល្បាយដីហ្នឹងគឺយើងមានដី2ភាគអាចគោ1ភាគនិងអង្កាមដុត1ភាគសម្ភារៈដែលយើងមានដូចជាកូនចបថង់បាយដែលយើងលាយហ្នឹងយើងត្រូវច្បល់ចូលគ្នាឲ្យសព្វដើម្បីល្បាយទាំងអស់ហ្នឹងវាចូលគ្នាឲ្យសព្វល្អបន្ទាប់មកយើងច្រកក្នុងថង់ឬក៏ផើងហ្នឹងអត់គេឲ្យដីពេញពេកទេចំពោះកូនស្ទ្រូប៊ឺរីដែលយើងយកមកបំបែកកូនហ្នឹងឬវាគឺវាសល់ល្មមដែលយើងអាចបំបែកបានហើយយើងកុំកប់ឬវាហ្នឹងជ្រៅពេកបើជ្រៅពេកអាចនឹងស្រោចទឹកទៅវាអាចរលួយបានចំពោះការស្រោចទឹកវិញគឺយើងស្រោច2ដងគឺនៅពេលព្រឹកនិងពេលល្ងាចចំពោះការថែទាំវិញគឺយើងត្រូវដកស្មៅរួយដីនិងដាក់ជីហើយចំពោះការដាក់ជីវិញគឺយើងដាក់ជីធម្មជាតិដូចជាជីកំប៉ុស្តគោកជីកំប៉ុស្តទឹកដែលយើងបានផ្អាប់មកពីធម្មជាតិស្លឹកឈើឬក៏លាមកគោលាមកពពែផ្សេងហើយក្នុងមួយសប្តាហ៍គឺយើងដាក់2ដងគឺយើងអាចដាក់2ដងគឺយើងបាញ់តាមស្លឹកក៏បាននិងយើងដាក់តាមគល់ក៏បានដែរហើយចំពោះសត្វល្អិតនិងជំងឺវិញយើងដឹងថារុក្ខជាតិគឺសិតតែជួបប្រទះនឹងពពួកអស់ហ្នឹងហើយចំពោះស្ទ្រូប៊ឺរីយើងផ្ទាល់គឺបានជួបនៅពពួកសត្វល្អិតដូចជាដង្កូវអណ្ដើកមាសនិងខ្យងជាដើមហើយជំងឺគឺយើងមានជំងឺផ្សិតហើយចំពោះការការពារវិញយើងមានពីរវិធីសាស្ត្រគឺយើងប្រើវិធីសាស្ត្រជីវសាស្ត្រនិងវិធីសាស្ត្រគីមីចំពោះវិធីសាស្ត្រជីវសាស្ត្រហ្នឹងគឺយើងចាប់ដោយដៃនិងយើងប្រើអំពូលដើម្បីចាប់សត្វល្អិតហើយវិធីសាស្ត្រគីមីវិញគឺយើងប្រើថ្នាំគីមីដើម្បីកម្ចាត់សត្វល្អិតទាំងនោះហើយពុកម៉ែបងប្អូនដឹងស្រាប់ហើយថាការប្រើប្រាស់ថ្នាំគីមីនិងជីគីមីហួសកម្រិតពេកក៏អាចប៉ះពាល់ដល់ទាំងអ្នកបាញ់ផ្ទាល់ទាំងអ្នកបរិភោគអញ្ចឹងខ្ញុំសូមឲ្យបងប្អូនកាត់បន្ថយនឹងការប្រើប្រាស់ថ្នាំគីមីនិងជីគីមីហើយងាកមកប្រើជីធម្មជាតិនិងថ្នាំធម្មជាតិវិញការប្រមូលផលស្ទ្រូប៊ឺរីយើងដឹងហើយថាការប្រមូលផលស្ទ្រូប៊ឺរីគឺក្រោយពីដាំនិងបំបែកកូនពីអាយុ8ខែទៅដល់1ឆ្នាំទើបបានផ្លែហើយចំពោះការមើលផ្លែវាទុំយើងអាចប្រមូលផលបានហ្នឹងយើងមើលវាមានខ្ចីមានស្គាលនិងទុំបើខ្ចីវានៅពណ៌រាងខៀវរាងសបន្តិចបើរាងស្គាលវារាងទឹកក្រូចនិងទុំវាក្រហមអាហ្នឹងយើងអាចប្រមូលផលបានហើយចុងក្រោយការបង្ហាញពីបច្ចេកទេសបំបែកកូនស្ទ្រូប៊ឺរីរបស់ខ្ញុំបានបញ្ចប់ហើយបើលោកគ្រូមិត្តរួមជំនាន់និងសិស្សច្បងមានសំណួរអាចសាកសួរនាងខ្ញុំបានសូមអរគុណ